តែរបស់ល្អណាស់មិនច្បាស់ថាល្អគុណធម៌បវរល្អល្អះក្រៃលែងមានសិលជាគ្រឹះមិនរើសចាស់ក្មេងល្អដោយខ្លួនឯងមិនមែនសន្មត់អាហារឆ្ងាញ់ណាស់មិនច្បាស់ប្រយោជន៍កាមនាំហិនហោចខូចគេប្រកបសមាធិស្ងប់ចិត្តជីវិតម៉ត់ចត់ប្រយោជន៍ប្រកបកំណត់អារម្មណ៍ហើយដល់មកទី3ទាក់ទងទៅនឹងមានប្រាក់ច្រើនណាស់មិនច្បាស់ថាសុខអាហ្នឹងគឺទាក់ទងដល់មកដល់បញ្ញាសិលសមាធិបញ្ញាប៉ុន្តែក្នុងវគ្គទី3នេះមិនតាមនិយាយពីបញ្ញាទេនិយាយប្រាក់ហ្នឹងឲ្យអស់ហ្មងព្រោះទី1និយាយអំពីរបស់ល្អហើយមានសិលនៅក្នុងហ្នឹងហើយវគ្គទី2និយាយពីអាហារឆ្ងាញ់មានសមាធិក្នុងហ្នឹងហើយដល់មកទី3នេះគឺនិយាយពីប្រាក់សិនព្រោះប្រាក់ហ្នឹងវានាំរឿងច្រើនណាស់តាំងពីមិនតាន់បានក៏នាំឲ្យខ្វាយខ្វល់អាបានហើយក៏នាំឲ្យខ្វាយខ្វល់នឹងឯងដើម្បីឲ្យស័ក្តិសមនឹងអារឿងយើងខ្វាយខ្វល់ជាមួយប្រាក់ហ្នឹងគឺត្រូវតែប្រើប្រាក់ហ្នឹងឲ្យកើតទៅជាបុណ្យអាហ្នឹងបានសមទាំងប៉ុណ្ណាហើយរវល់ដោយសារតែប្រាក់ហ្នឹងមុននឹងបានក៏ខ្វល់អាបានមកហើយក៏ខ្វល់ប្រើប្រាក់ហ្នឹងទៅក្នុងកាមគុណទៀតអាហ្នឹងគឺលងលិចហើយនៅក្នុងអន្លង់នៃវដ្តសង្សារអបាយភូមិអីអីចឹងទៅដូចជាថៃបុត្រទាំង4អញ្ចឹងនឹងឯងរឿងរ៉ាវក៏ច្រើនណាស់ដូច្នេះគឺថារឿងប្រាក់ហ្នឹងណាទាក់ទងនឹងថាមានប្រាក់ច្រើនណាស់មិនច្បាស់ថាសុខប្រាក់คล้ายជាគុកគឺណាប្រាក់คล้ายជាគុកគឺណាការងារប្រចាំគឺណានឹងឯងកំណត់អារម្មណ៍តអំពីអាការកំណត់អារម្មណ៍ហ្នឹងប្រយោជន៍ប្រកបកំណត់អារម្មណ៍កណាអញ្ចឹងវាត្រូវយើងមកថាមានប្រាក់ច្រើនណាស់មិនច្បាស់ថាសុខប្រាក់คล้ายជាគុកការងារប្រចាំកណាហ្នឹងឯងប្រាក់នាំប្រព្រឹត្តទុច្ចរិតណាប្រាក់នាំប្រព្រឹត្តទុច្ចរិតណាធ្វើកម្មណាធ្វើកម្មប្រព្រឹត្តទុច្ចរិតហ្នឹងឯងចឹងហើយដល់អញ្ចឹងតមកទៀតរឿងប្រាក់ហ្នឹងទៀតគឺប្រាក់មិនអាចនាំឲ្យចំសុខពិតអាហ្នឹងរឿងប្រាក់ហ្នឹងវាទាំងអស់ហ្នឹងទៅហើយកណាហ្នឹងឯងប្រាក់คล้ายជាគុកទៀតគឺបានដីថាគឺការងារបង្ខំដល់បានវាទៅជាគុកហ្នឹង